ព្រឹកក្បាលក្រោយពីអ្នកបោះតង់បានប្រទះឃើញនៅពីវាអវ័យម្យ៉ាងដែលមានមៀតធំចម្លែកនៅក្នុងព្រៃបន្ទាប់ពីចំណាយពេលមួយយប់ជាមួយមិត្តភក្តិម្នាក់នៅក្នុងតង់មួយនៅក្នុងកណ្ដាលព្រៃអ្នកទេសចរមានការភ្ញាក់ផ្អើលនៅសំឡេងចម្លែកមួយមានអវ័យមួយឈរក្នុងខាងក្រៅឡានរបស់គាត់ហើយព្យាយាមបើកទ្វារឡានដំបូងគាត់គិតថាវាជាអ្នកស្រុក ខ្លះឬអ្នកទេសចរម្នាក់ទៀតក៏ប៉ុន្តែបន្ទាប់មកគាត់បានឃើញអ្វីដែលគួរឲ្យខ្លាចបរិសុទ្ធម្នាក់នោះបាននិយាយថាគាត់នឹងមិត្តភក្តិរួមការងារម្នាក់ទៀតបានទៅវិស្មកាលនៅជំរំព្រៃមួយនៅក្នុងតំបន់អេនដាណានៅល្ងាចមកដល់ពួកគេបោះជំរំពួកគេបានរៀបចំ កន្លែងដេករបស់ពួកគេរួចរាល់ហើយបន្ទាប់មកពួកគេបានដេកលក់តែនៅពាក់កណ្ដាលអាត្រៀតបរិសុទ្ធនោះបានភ្ញាក់ឡើងនៅពេលដែលគាត់បានលើកសម្លេងសម្រាប់ជើងអ្វីម្យ៉ាងនៅខាងក្រៅតង់របស់គាត់យោងតាមសាក្សីដែលបានឃើញផ្ទាល់ភ្នែកបាននិយាយថាវាដូចជាមាននរណាម្នាក់កំពុងតែទាញទ្វាររថយន្តរបស់គាត់ដែលចតនៅក្បែរនោះគាត់ ខឹងដោយគិតថាអ្នកទេសចរខ្លះទៀតបានសម្រេចចិត្តចង់យកឡានរបស់គាត់ហើយក៏ស្ទុះចេញពីតង់ទោះជាយ៉ាងណាក៏ដោយគាត់មិនបានឃើញនរណានៅក្បែរឡានរបស់គាត់ពិតជាចម្លែកខ្លាំងណាស់បុរសនោះឈោមួយភ្លេតក្បែរឡានរបស់គាត់ហើយបន្ទាប់មកគាត់ក៏សម្រេចចិត្តវិលត្រឡប់ទៅតង់របស់គាត់វិញគាត់បើកវាំងននតង់ដើម្បីមើលឃើញពីអ្វីដែលកំពុងកើតឡើងនៅខាងក្រៅ ហើយបន្ទាប់មកគាត់បានរងចាំគាត់មានទំនុកចិត្តថាអ្នកណានៅទីនោះនឹងត្រឡប់មកវិញជាថ្មីម្ដងទៀតគាត់បានសម្រេចចិត្តចាំមើលអ្វីដែលបានឈោនៅចិត្តឡានរបស់គាត់បន្ទាប់ពីនោះគាត់បានលើកសម្លេងផ្លែកៗនៅខាងក្រៅហើយបន្ទាប់មកបានឃើញស្រមោលអ្វីម្យ៉ាងខ្ពស់ងងឹតនៅចិត្តតង់របស់គាត់ សត្វនេះបានឈោហើយមិនធ្វើចលនានោះទេហើយបន្ទាប់មកបានបាត់ខ្លួននៅក្នុងស្រមោលតែម្ដងបន្ទាប់ពីនោះសាក់សីដែលបានឃើញផ្ទាល់ភ្នែកបានលោតចេញពីតង់របស់គាត់ហើយរត់ទៅឡានភ្លាមៗនោះគាត់នៅស្ងៀមនៅនឹងកន្លែងដោយដែលគាត់បានឃើញនៅពីមុខរបស់គាត់អញ្ចឹងគាត់បានឃើញរូបរាងដ៏ធំមួយដែលកំពុងដើរឆ្ពោះទៅរកគាត់ រហូតដល់ពេលនោះគាត់មិនជឿលើបរិសុទ្ធមិត្តធំដែលគេហៅថាមីកហ្វូតនោះទេតែពេលនោះគាត់យល់ថាសត្វនេះពិតជាសត្វដែលមានលក្ខណៈស្រដៀងនឹងសត្វមីកហ្វូតនេះពិតប្រាកដមែនដោយសារតែភាពភ័យស្លន់ស្លោរបស់គាត់នោះបានរត់ប្រឡប់ទៅតង់វិញគាត់បានដកដង្ហើមបណ្ដាក៏លឺសត្វនោះបោះជំហានទៅមុខយ៉ាងខ្លាំងចូលទៅជិត គាត់និយាយថាវាទៅដល់ជ្រុងឆ្ងាយនៃតង់នោះឈរនៅពីលើហើយទះដៃនឹងទ្រូងហើយស្រែកយ៉ាងខ្លាំងសត្វនេះធំខ្លាំងណាស់សាក់សីដែលបានឃើញផ្ទាល់ភ្នែកបាននិយាយថាខ្ញុំប្រកាសថាវាមានកម្ពស់យ៉ាងតិចជាង2ម៉ែត្រឯណោះនិងមានទម្ងន់ប្រហែលជា450 គីឡូក្រាមទន្ទឹមគ្នានេះដែរសត្វទី2បានបង្ហាញខ្លួននៅតង់ ដែលតូចជាងមុនខ្ញុំគិតថាវាជាក្មេងជំទង់របស់ពពូសត្វ Bigfoot ហើយវាគឺជារូបគេដែលបានលេងជាមួយនឹងចំណុចទាញទ្វារឡានរបស់គាត់គាត់ចាប់ដើមដេកក្បែរក្បាលមិត្តភក្តិរបស់គាត់យោងទៅតាមសាក្សីដែលបានឃើញហេតុការណ៍ផ្ទាល់ភ្នែកបានឲ្យដឹងថាគាត់បានឃើញយ៉ាងច្បាស់នៅរូបរបស់សត្វទាំងពីរនឹង ផ្ទៃខាងក្រោយនៃក្រណាត់តង់នឹងតាមរយៈបង្អួចពួកគេអាចមើលឃើញយ៉ាងច្បាស់នៅក្នុងពន្លឺព្រះច័ន្ទស្មារបស់សត្វ Bigfoot នោះគឺធំខ្លាំងណាស់ហើយបើប្រៀបធៀបទៅនឹងគាត់បរិសុទ្ធនោះមានអារម្មណ៍ដូចជាកូនតូចយ៉ាងអញ្ចឹងដែរបន្ទាប់មកវាចាប់ផ្ដើមបន្លឺសំឡេងប្លែកៗឡើងស្ដាប់ទៅដូចជាការសន្ទនារវាងឪពុកម្ដាយយ៉ាងអញ្ចឹង ខ្ញុំដឹងថាសត្វនេះអាចធ្វើឲ្យឆ្អឹងខ្ញុំបាក់បានយ៉ាងងាយស្រួល
đòi cả bà cầm nắng rồi bỏ vía tách bấm phật vận tài sầm nàng ná đài vía mình ban thơ bạp nhóm nọc nông bề nụ tớ bà dì mít dùa dàng nát đáy chung bố rương rao đò rừng thốt khăn lời ní tiệ tôn chung mươi nâng át bọt xa buồn miên khăn lời ní trên đò tì bình chọp hơi khăn nạp bê ní chung bà xùm chung điệp lý đừng vô chú bà dì mít tóc ní nâu ở các cao dì bằng to tờ tiệt.